នេះគឺជាបទខន្តីធម៌សូមថ្វាយបង្គំព្រះរតនត្រ័យសូមជាចង្រៃទូងសាំងនោះឯទោសាំងឆេងខ្លាំងកំលាំងក្រៃលើតែឲ្យដងលែងគ្មានអ្វីខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្តិចពីតូចត្រូវអនឲ្យរួញផុនទុងដែលខឹងអ្នកប្រាជ្ញបុរាណបានឲ្យដំណឹងថាបើកុំខាងទើបហៅខន្តីហើយគេឈ្នះចោយើងមិនខឹងអ្វីថាបើកុំស្ដីខន្តីបានយើងខន្តីជាទ្រមគួគបត្កុំត្កាលើទ្របកើនឡើងក្នុងលោកទាំងមូលខន្តីជាឬដងជាមណ្ដូខន្តីជាមូលមេធម៌ទាំងអង្គខន្តីជាយានជាស្ពានសប្បុរសអ្នកប្រាជ្ញទាំងអអាស្រ័យខន្តីទៅសួរនិព្វានគ្មានទៅដោយអ្វី ទៅដោយខន្តី ជាស្ពានជន់ដា ខន្តីជាសុខស្រណុកប្រសា មិនចាំបាច់ណាទ្របមហោចូល